Ok,នេះជា block diagram schematic U5600 ផ្នែក touch របស់ iPhone XsMax Ok, សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយទៀតហើយទាក់ទងជាមួយនឹងប្រធានបទ iPhone XsMax មិនដា touch បាទតោះអញ្ចឹងយើងចូលទៅចាត់ការនឹងវាស់ទាំងអស់គ្នាដោយសារតែម៉ាស៊ីននេះគឺធ្លាប់ធ្វើការជួសជុលពីមុនហើយអញ្ចឹងមិត្តជាងយើងដោះស្រាយមិនចេញគាត់ក៏បានផ្ញើមកតោះអូខេអញ្ចឹងឥឡូវយើងចាប់ផ្ដើមដោះម៉ាស៊ីនចេញមកក្រៅសិនដើម្បីធ្វើការវាស់វែងវាអញ្ចឹងបងប្អូនមិត្តជាងទាំងអស់ត្រូវចាំទុកថាទូរស័ព្ទនៅពេលដែលមិនដំណើរការថាច់បងប្អូនត្រូវវាស់ពី snap touch ទៅមុនព្រោះ snap touch គឺជាអ្នកផ្នែកបញ្ជារបស់ touch ទាំងមូលហ្នឹងឯងបាទអញ្ចឹងយើងត្រូវវាស់ចេញពី snap ទៅមុនដើម្បីចង់ដឹងថាតើ snap មួយហ្នឹងវាមានបញ្ហាខូចឆ្លងដាច់ឬក៏មានបញ្ហាអីគេកើតឡើងបាទអញ្ចឹងខ្ញុំសុំសេរី HDMI ដាក់ជាមួយនឹង microscope ដើម្បីធ្វើការវាស់វែងហើយឲ្យបានបងប្អូនទាំងអស់គ្នាបានមើលទាំងអស់គ្នាដែរបាទតោះអញ្ចឹងឥឡូវខ្ញុំសេរី microscope សិនហើយខ្ញុំបើក block diagram ខ្ញុំបើក schematic មើលតើ snap touch ហ្នឹងវាពាក់ព័ន្ធជាមួយនឹង AC គេបាទតោះអញ្ចឹងឥឡូវយើងចាប់ផ្ដើមបើក dongle មើលនេះ snap touch របស់វាបាទអញ្ចឹងនេះជា schematic របស់វាគឺជា block diagram របស់វាទាំងមូលផ្នែកបញ្ជារបស់វាតាក់ទងជាមួយនឹង AC ភ្លើងតាក់ទងជាមួយនឹង U5600 បាទសិតជាអ្នកផ្គត់ផ្គង់ភ្លើងមកទាំងអស់បាទ 5V ជាងប្រមាណយើងអាចមើលនៅក្នុងនឹងបានហើយ AC control ហ្នឹងតើវាឆ្លងកាត់អីខ្លះទម្រាំមកដល់ផ្នែក touch បាទអញ្ចឹងចេញពី AC បញ្ជូនភ្លើងមកវាឆ្លងកាត់ FL ចម្លងរត់មកកាន់ snap អញ្ចឹងបងប្អូនមុននឹងចាប់ផ្ដើមធ្វើការជួសជុលលើក AC ឬក៏អីបងប្អូនត្រូវវាស់ snap ទាំងអស់សិនបាទហើយយើងវាស់ជាមួយនឹងបតធៀបឬក៏បងប្អូនអាចមើល dongle បានថា snap ទាំងមូលហ្នឹងមានជើងម៉ាស់ប្រហែលជើង GND បាទជើង ground ជើងចោលប្រហែលជើងមានរំញោចឬក៏តម្លៃប្រហែលជើងអញ្ចឹងបងប្អូនត្រូវយកអូម៉ាតមកវាស់ត្រូវកាច់យកម៉ូតកន្លែងខ្ញុំបង្ហាញសញ្ញាមិញហ្នឹងគឺកាច់មកយកម៉ូតហើយក្រហមយើងយកទៅចុចទៅលើម៉ាស់បាទក្រហមនេះចុចលើម៉ាស់ហើយខ្មៅយើងចុចលើជើងភ្លើងបាទហើយយើងវាស់មួយទៅបាទយើងវាស់ហើយយើងចំណាំខ្លួនយើងហ្នឹងតើមកជួរខាងលើហ្នឹងតើវាមានម៉ាស់ប្រហែលជើងតម្លៃរំញោចប្រហែលជើងអាហ្នឹងយើងចាំខ្លួនឯងនៅក្នុងចិត្តណាឬក៏អាចយើងបើក dongle បដាយើងវាស់ម្ដងមួយជើងបដាក៏បានដែរប៉ុន្តែដោយសារតែអានេះខ្ញុំធ្វើរាល់ថ្ងៃអញ្ចឹងខ្ញុំដឹងថាជួរខាងលើមានម៉ាស់ប្រហែលជើងជួរខាងក្រោមមានម៉ាស់ប្រហែលជើងបាទតោះឥឡូវយើងវាស់ខាងលើរួចយើងចាប់ដើមវាស់ខាងក្រោមយើងមើលតម្លៃនៅលើអូម៉ែតរបស់យើង300ជាងបាទម៉ាស់វាចេញ 0.01 ឬក៏ 0.02 អានឹងម៉ាស់ហើយតម្លៃ300 400គឺតម្លៃរំញោចដែលវាបានមកពី AC អូខេអញ្ចឹងខ្ញុំវាស់ខ្ញុំសង្ស័យមួយដោយសារខ្ញុំមកសាមវាស់គឺខ្ញុំបើក dongle មើលថាផ្នែកខាងក្រោមគឺវាមានម៉ាស់4មិញណាយើងមើលបាទមើលឃើញម៉ាស់4អញ្ចឹងនេះកន្លែងខ្ញុំច្អល់នេះបាទស្រាប់តែខ្ញុំវាស់ទៅឃើញម៉ាស់4បាទតែពិតក្នុង dongle នៅក្នុង schematic របស់យើងកន្លែងខ្សែបន្ទាត់ជើងខាងក្រោមនោះគឺមានម៉ាស់តែ3ទេស្រាប់តែយើងវាស់អាជើងចុងខាងហ្នឹងគឺ direct អញ្ចឹងឥឡូវខ្ញុំយកបតធៀបមកវាស់ម្ដងទៀតបាទវាស់ទៅគឺបានរំញោចបាទបានរំញោច674 75បាទអញ្ចឹងមានថាជើងមួយហ្នឹងគឺវាមានបញ្ហាឆ្លងធ្លាក់ម៉ាស់បាត់ហើយបាទអញ្ចឹងយើងត្រូវធ្វើម៉េចយើងត្រូវចុច dongle មើលតាជើងមួយហ្នឹងរត់ចូលអីគេឆ្លងកាត់ FL ហើយ FL ចម្លងរត់ទៅកាន់អីគេបាទអញ្ចឹងឥឡូវខ្ញុំសេរី microscope ហើយខ្ញុំទៅដាក់ជាមួយនឹងHDMI ជាមួយនឹង dongle បងប្អូនមើលម្ដងអូខេនេះឥឡូវនេះ snap មិញគឺ snap touch នឹងឯងបាទកន្លែងយើងវាស់មិញអញ្ចឹងយើងចុចអាកន្លែងជើងនេះឆ្លងវារត់ចូលអីគេបាទរត់ចូលនេះ AC នេះមកគ្រាប់គឺនៅខាងក្រោមបតគឺនៅផ្ទាំង BB គឺផ្ទាំង baseband អញ្ចឹងយើងត្រូវការពុះវាជា2បាទពុះវាជា2តែប៉ុន្តែអានេះវាមានឆ្លងកាត់ FL នៅខាងលើដែរតែដោយសារតែអានេះជាបទពិសោធន៍ដែលខ្ញុំធ្លាប់ធ្វើកន្លងមកភាគច្រើនគឺវាឆ្លងកង់ដងនៅជាប់ AC មកគ្រាប់នឹងឯងបាទអានេះជាបទពិសោធន៍ដែលខ្ញុំចែកម្លែកជូនបងប្អូនហើយបងប្អូនកុំភ្លេច share វីដេអូនឹងមួយផងបាទឥឡូវយើងដាក់ម៉ាស៊ីនយើងដាក់វ៉មកម្ដៅយើងពុះវាចេញសិនចាំមើលខ្ញុំនឹងចែករំលែកបទពិសោធន៍នៅខាងក្រោមថាកង់ដងហ្នឹងគឺនៅប្លុកណាហើយវាអាសាខូចវាមិនបាទកង់ដងមួយហ្នឹងគឺខ្ញុំធ្វើលើ XsMax ទៅជួបច្រើនណាស់បាទខ្ញុំអត់តន់លើ AC ទេពីច្រើនខ្ញុំឆ្កាស់វាចោលមកគ្រាប់សិនឬក៏ខ្ញុំផ្លុំលើកចោលសិនណាខ្ញុំវាស់មើលបាទឥឡូវយើងធ្វើការលើកសិនចាំមើលចូលទៅដល់ផ្ទាំង BB ចាំមើលខ្ញុំនឹងប្រាប់បងប្អូនទាំងអស់គ្នាមើលទៀតបាទអញ្ចឹងតើតើមួយកម្ដៅបងប្អូនដឹងហើយតែខ្ញុំតែងតែ live តែងតែប្រាប់បាទលម្អិតយើងអាចបើកវ៉មត្រឹម180ឬក៏200ទៅចាំមើលវីដេអូលីស្រល់ព្រោះសំណល់នេះគេពុះគុំម្ដងអញ្ចឹងគឺការលើករបស់យើងគឺងាយវាធូរឯងវាអត់សូវតាំងដូចបលស៊ីននេះបាទ
ប៉ុន្តែក៏ហានិភ័យសម្រាប់ជាងដែរយើងត្រូវប្រយ័ត្នដែរព្រោះពេលខ្លះយើងលើកក្រោយគាត់ជួនកាលយើងដាក់កម្ដៅទៅបន្តិចពេលខ្លះអាចរលត់ក៏ថាបានបាទចឹងឥឡូវយើងលើកចេញហើយយើងដាក់ចង្ហាលឲ្យត្រជាក់តិចទៅបាទដាក់ឲ្យវាត្រជាក់មកផ្លែចាំយើងចាប់ផ្ដើមចិត្តការវាបន្តយើងមានកូនហ្វេនខ្ញុំតែងតែណែនាំបងប្អូនទាំងអស់គ្នាប្រើកូនចង្ហាលមួយទូចនៅខាងក្រោមនៅពីខាងមុខក៏បានឬក៏អាចមានអីបក់ឲ្យត្រជាក់បាទវាជួយកាត់បន្ថយភាពក្តៅរបស់ម៉ាស៊ីនបានលឿនអញ្ចឹងវាអត់សូវងុំបាទតោះឥឡូវខ្ញុំដាក់ microscope មើលបន្តិចសិនអញ្ចឹងនេះឥឡូវខ្ញុំបញ្យូនៅក្នុង HDMI បងប្អូនមើលថាកង់ដងមួយហ្នឹងនៅប្លុកណាយើងចុចដងកលមិនឃើញទេបាទឥឡូវខ្ញុំចាប់ផ្ដើមវាស់នៅលើកង់ដងនៅមុខគ្រាប់សិនដើម្បីជាក់លាក់ថាវាឆ្លងមែនអត់បាទឥឡូវខ្ញុំវាស់តាមពិតយើងវាស់ពីខាងនោះមួយសាយវាដឹងតែឆ្លងតែគាត់ថាយើងវាស់ជាក់លាក់មួយសាទៀតដើម្បីកុំឲ្យវាខុសបាទឡើយយើងខុសយើងវាស់បញ្ជាក់2ដងតែបាទឥឡូវខ្ញុំបើកដងកលបាទខ្ញុំសូមផ្អៀងផ្អងវាឲ្យត្រូវជាមួយនឹងបតរបស់ខ្ញុំសិនបាទខ្ញុំផ្ដេកវាឲ្យត្រូវបាទផ្ដេកវាឲ្យត្រូវសិនបាទនេះកង់ដងមួយគ្រាប់នេះបាទមានលេខកូដ5645នេះខ្ញុំចុចមកហ្នឹងបាទគឺកន្លែងហ្នឹងមានភ្លើង 5.25 វ៉ុលបាទ 5.2 វ៉ុលបាទ 5.25 ហ្នឹងគឺ 5.2 វ៉ុលហ្នឹងឯងបាទ 2 វ៉ុលកន្លះបាទអញ្ចឹងគឺឥឡូវនេះខ្ញុំសុំលើកកង់ដងនឹងចេញមកគ្រាប់ដោយសារតែខ្ញុំនិយាយខាងដើមអញ្ចឹងថាតាក់តងជាមួយនឹងកង់ដងមកគ្រាប់ហ្នឹងអាសាខូចណាស់បាទអត់ងាយខូចអ៊ីសេទេ Vision ឆ្លងតែសេអញ្ចឹងឥឡូវខ្ញុំផ្លុំលើកចេញសិនបន្ទាប់មកខ្ញុំវាស់នេះបាទអញ្ចឹងតាមពិតយើងវាស់នៅលើបតក៏បានដែរប៉ុន្តែគាត់ថានៅក្នុងវីដេអូនេះខ្ញុំចង់បង្ហាញថាតើយើងប្រើអូម៉ែត្ររបៀបម៉េចដើម្បីវាស់ដឹងថាកង់ដងខូចរបៀបម៉េចអញ្ចឹងកង់ដងបើនៅល្អគឺវា 0L គឺវាអត់មានឡើងតម្លៃទេអញ្ចឹងយើងកាច់ទៅយកម៉ូដដដែលហើយយើងវាស់វាលើសងខាងមកបាទចុចវាសងខាងបើសិនជាវាឡើង direct ហេវាឡើង direct ដូច FL អញ្ចឹងមានថាកង់ដងមួយហ្នឹងគឺខូចហើយបាទ C មួយហ្នឹងគឺខូចហើយបាទអញ្ចឹងយើងត្រូវធ្វើម៉េចចំណុចកន្លែងនេះតាមពិតបើសិនជាយើងនេះឥឡូវយើងវាស់ម្ដងទៀតបាទខ្ញុំវាស់បញ្ជាក់ថាចង់ដឹងថាវាខូចមិនខូចខ្ញុំវាស់មិនបានតម្លៃ600អញ្ចឹងមានន័យថាគឺអូខេហើយឥឡូវខ្ញុំយកបតកាប់សាច់របស់ខ្ញុំលើកវាបាទលើកហើយទៀតខ្ញុំនឹងវាស់កង់ដងថាកង់ដងល្អវាបានលទ្ធផលវាមិនចេះស្ដែងបាទឥឡូវខ្ញុំលើកសិនបាទដាក់ភ្លើងម៉ានភ្លើងទៅបងលើកកាប់សាច់យើងដាក់ភ្លើងឲ្យតែខ្លាំងកន្លះចេញទៅបានហើយបាទតែនៅលើម៉ាស៊ីនយើងប្រយ័ត្នតិចបើយើងអត់ start ទេយើងប្រយ័ត្នកន្លែងនេះបើអាចបដោះសំណសិនទៅមិនបាច់បដោះសំណវាជ្រាយណាប៉ុន្តែដោយសារតែខ្ញុំខ្ជិលខ្ញុំផ្លុំយកហ្មងទៅបាទអត់អីទេហើយយើងវាមិនងាយលុតទេបតអត់តន់លួយចេះអត់បញ្ហាទេបាទតោះអញ្ចឹងឥឡូវខ្ញុំវាស់កង់ដងឲ្យបងប្អូនមើលនេះឃើញទេអញ្ចឹងបើសិនជាវា 0L ចេះគឺកង់ដងនោះគឺនៅល្អបាទអូខេយើងចាប់ផ្ដើមតម្លាក់បាទអញ្ចឹងវាស់ផងណាបាទបើសិនជាយើងលើកពីអានោះហើយជួនកាលយើងវាស់ឃើញ direct ស្រាប់តែយើងយកមកដាក់ទៀតកង់ដងនៅខូចដដែលអញ្ចឹងវាស់ត្រូវវាស់មុននឹងតម្លាក់កុំឲ្យតម្លាក់ឲ្យបានវាស់បាទអញ្ចឹងឥឡូវខ្ញុំវាស់បញ្ជាក់តែពេលខ្ញុំដាក់ឲ្យតម្លៃប៉ុន្មាន630ជាងបាទអញ្ចឹងគឺអូខេហើយខ្សែបន្ទាត់មួយហ្នឹងអញ្ចឹងខ្សែបន្ទាត់ដែលឆ្លងមុនហ្នឹងដែលយើងមិនទាន់បានជួសជុលវាគឺខ្សែបន្ទាត់មួយហ្នឹងគឺឆ្លង direct អញ្ចឹងនៅពេលដែលវាឆ្លង direct គឺខ្សែបន្ទាត់ហ្នឹងគឺមិនអាចផ្ដល់ភ្លើងមកឲ្យស្រាប់បានទេហើយសេមួយហ្នឹងក៏ធ្វើការដែរអញ្ចឹងអាឡាញ 5V 2ហ្នឹងគឺខូចបាត់ហើយបាទវាឆ្លង direct ហើយបាទតោះឥឡូវយើងធ្វើការទម្លាក់វិញបាទយើងទម្លាក់វិញយើងមិនបាច់បដោះបាច់ទេសំណវាស៊ីនអញ្ចឹងយើងលើកអត់បែកជើងអញ្ចឹងយើងដាក់ធម្មតាទៅបាទដាក់ភ្លើងកណ្ដាលមើលតែលាយស្រល់ចូលគ្នាទៅអូខេបាទអញ្ចឹងចាំបន្តិចទៅបាទផឹកកាហ្វេផឹកតែសិនទៅចាំបន្តិចបាទតោះអូខេយើងចូលជើងហើយយើងតម្លាក់ទៅហើយដាក់កូនហ្វេនចង្ហាល់តិចផងបាទដោយប្រាប់ចឹងអត់មានចង្ហាល់ងាយទេអង្គុយចាំវាតិចងាយបានតេស្តងាយបានធ្វើទេតោះអញ្ចឹងឥឡូវយើងចាប់ផ្ដើមវាស់ស្រាប់ជើងទី1ទៀតឥឡូវយើងតម្លាក់ទៅបែកជើងឬអីចឹងណាបាទអញ្ចឹងយើងបោះលើអាជើងដែលវាឆ្លងហ្នឹងអូខេតម្លៃបាន600ជើងអូខេបាន5600អូខេហើយបាទតម្លៃទាំងអស់ហ្នឹងបានពីណាគឺវាបានមកពីសេណាវាមិនបានមកពីកង់ដងហ្នឹងទេតម្លៃគឺវាបានរំញោចពីសេដែលយើងហៅថា data ឬក៏តម្លៃយន្តម៉ូដហ្នឹងឯងបាទតើឥឡូវយើងកាប់តេស្តមើលជាក់ស្ដែងមើលវាដើមបើមិនដាទេអត់លុយតែប៉ុណ្្នឹងឯងបាទហើយកុំភ្លេចបងប្អូនជួយ like ជួយ share ផងតាក់ទងជាមួយនឹងការចែករំលែកបទពិសោធន៍របស់ខ្ញុំហើយក៏សូមខន្តីអភ័យទោសសម្រាប់និយាយទៅវាខុសឆ្គងត្រង់ប្រការណាមួយក៏ប្រកាន់ព្រោះពេលខ្លះមនុស្សយើងនិយាយមិនចេះត្រូវរហូតទេវាអាចខុសវាអាចឆ្គងអញ្ចឹងណាអញ្ចឹងសង្ឃឹមថាបងប្អូនខន្តីអភ័យទោសបាទតោះឥឡូវយើងតេស្តមើលទាំងអស់គ្នាបាទតោះឥឡូវយើងធ្វើការបើកម៉ាស៊ីនតិចសិនបាទបងប្អូនដែល level អាចចុះឈ្មោះរៀនតាមអនឡាញបានព្រោះយើងបើកខុសហើយឥឡូវទាំងអ្នកមិនចេះសោះនិងអ្នកដែលជាជាងស្រេចបាទតោះអញ្ចឹងឥឡូវយើងតេស្តម៉ាស៊ីនអាច contact តាម inbox បានបាទអូខេឥឡូវយើងតេស្តមើលហើយបាទគឺអូខេថាច់គឺដំណើរការហើយអូខេអញ្ចឹងវីដេអូគឺមានតែប៉ុណ្្នឹងឯងចង់ចែករំលែក
ទាំងអស់គ្នាអញ្ចឹងសូមអរគុណសម្រាប់បងប្អូនដែលចូលមើលវីដេអូនេះបាទអរគុណជម្រាបលាបាយបាយ